បូឌៀនអាយដុលរដូវកាលទី3វគ្គចាច់អូឌីសិនសុំងាកមកចាប់អារម្មណ៍លើបែកខណ្ឌរីម្នាក់នេះវិញម្ដងនាងជាអ្នកចម្រៀងម្នាក់នាងមានបទពិសោធន៍ច្រើនគួរសមតែមិនសូវមានអ្នកស្គាល់នាងច្រើននោះទេជំរាបសួរអ្នកខ្ញុំឈ្មោះច័ន្ទឡៃដាលីនសត្វថ្ងៃនាងខ្ញុំជាអ្នកចម្រៀងមួយរូបប្រចាំភោជនីយដ្ឋានមួយកន្លែងមេត្រឹមខ្លួនហើយណាអូនហើយបងហើយណាចាជួបបងទៀតហើយចាមានកូនប្រមាណមកដល់ដើមពីនេះមកក្នុងកម្មវិធី2នាក់ស្ថានភាពក្រុមគ្រួសារនាងខ្ញុំសត្វថ្ងៃស្ថិតនៅចំកត់ចំណុចកណ្ដាលដោយសារតានាងខ្ញុំគឺជាតារាចម្រៀងជួយធ្វើគង់គ្រួសារនាងខ្ញុំបានមួយកម្រិតផងដែរទោះជាលទ្ធផលយ៉ាងណាក្ដីក៏ខ្ញុំអាចទទួលយកបានដែរដោយសារតាខ្ញុំអាចឈានដល់វគ្គនេះគឺខ្ញុំឆ្លងកាត់មនុស្សរាប់ម៉ឺននាក់លោកប៉ាគាត់ជាអ្នកតន្ត្រីករមួយរូបផងដែរធ្វើឲ្យខ្ញុំស្រឡាញ់មានដងស្រឡាញ់តាមវិទូចហើយនឹងចេះច្រៀងរៀនតាមប៉ានឹងខ្ញុំផងដែរអរគុណណាជូនពរដាលីងសំណាងល្អណាអូនណាចាអរគុណច្រើនបងស្រីចាជូនពរសំណាងល្អដូចគ្នានិយាយមួយម៉ាក់តិចមុនទៅច្រៀងខ្ញុំសង្ឃឹមធ្វើឲ្យបានស្លឹកមាសជូនពរកូនឲ្យបានជោគជ័យខ្ញុំត្រូវតែពុះពីឲ្យបាននៅក្នុងកម្មវិធី Comedy Idol នេះមិនថាឧបសគ្គយ៉ាងណានឹងខ្ញុំត្រូវតែធ្វើឲ្យបានដើម្បីអនាគតនឹងខ្ញុំថ្ងៃមុខផងដែរសួស្តីអូនជំរាបសួរបងបាទសួរអូនឈ្មោះអីឈ្មោះច័ន្ទឡៃដាលីនបងដាលីនដាលីនអាយុប៉ុន្មានអូន19ឆ្នាំបង19ឆ្នាំសប្តាហ៍នេះរៀនឬក៏ធ្វើការសប្តាហ៍នេះខ្ញុំឈប់រៀនហើយធ្វើការបងធ្វើការជាអ្នកចម្រៀងម្នាក់អ្នកចម្រៀងចាធ្វើការនេះបានប្រហែលឆ្នាំហើយប្រហែលជា2ឆ្នាំជាងបង2ឆ្នាំជាងចានៅភ្នំពេញឬក៏ធ្វើនៅតាមបណ្ដាខេត្តពីទៅខ្ញុំច្រឡាត់បងច្រឡាត់រហូតចាមានការនៃហត់ទេណោះអត់អីទេបងព្រោះស្រួលទុកគ្រួសារបានមួយចំណែកដែរបងស្រួលទុកគ្រួសារចាអញ្ចឹងមានន័យថាគ្រួសាររបស់បងអូនជួបការខ្វះខាតចាឥឡូវនេះក៏កំពុងតែជួបការខ្វះខាតខ្វះខាតទៅតាមមួយជុំប៉ុន្តែខ្ញុំអាចជួយរកលុយគាត់មួយបានមួយចំណែកតូចដែរវាមិនបានទាំងអស់ទេតែវាបានជួយចង់និយាយថាជួយរំដោះទុកគាត់បានខ្លះដែរអូនជាកូនទីប្រមាណនៅក្នុងគ្រួសារនាងខ្ញុំជាកូនទី1បងទី1ហើយមានបងអូនបងអូនប៉ុន្មានអ្នកទៀតបងប្អូននាងខ្ញុំទាំងអស់4នាក់ខ្ញុំជាកូនទី1ហើយមានចំនួនស្រី3ប្រុស1ប្រុសបើគេទៀតអញ្ចឹងយើងដើរតួដូចថាសំខាន់ជាបងស្រីផងជាអ្នកជួយផ្គត់ផ្គង់ព្រោះគ្រួសារផងបងអូនស្រីខ្ញុំមកប្រឡងដែរផ្សងមិញអញ្ចឹងហ៎ចាមិនសាមញ្ញក៏ប្រឡងដែរចាលទ្ធផលយ៉ាងម៉េចដែរយេសបាន4យេសបាន4ចាអញ្ចឹងខ្លួនឯងផ្ទាល់នៅក្នុងពេលនេះគិតថាមានសំណាងដោយប្អូនមានសមត្ថភាពបង្ការដោយប្អូនអត់សង្ឃឹមបងនឹងជាជាអូនមិញដល់ពេលថាពេលចូលមកភ័យដល់ពេលមកដល់ជួបបងមកស្អាតពេកវិញភ័យបាទអញ្ចឹងមកពីពួកបងដូចថាឃើញមុខពួកបងទៅបាត់អស់ការភ័យណោះចាព្រោះថា idol ក្នុងបៃដងខ្ញុំយូរហើយអញ្ចឹងចាអូសប្បាយចិត្តពួកបងទាំង4នាក់ក៏សប្បាយចិត្តដែរដែលបានជួបប្អូននៅក្នុងថ្ងៃនេះចាបងអូខេអញ្ចឹងដើម្បីកុំឲ្យអស់បន្លាយពេលវេលាប្អូនសម្រួលអារម្មណ៍តិចទៅដើម្បីបកស្រាយបទចម្រៀងអូខេអាចទៅបាននៅអូនបានបងចាប់ដល់
គាត់ណាលីនចាលីនបងសុំសួរបន្តិចមើលបងស្ដាប់ទៅភិកច្រើនប្អូនដូចជាក្លាច់ក្លាច់ភ្លាត់ភ្លាត់ហើយញ័រទៀតតើនឹងជាធម្មជាតិរបស់ប្អូនឬក៏ជាស្ទាយនិយាយទៅក្លាច់ក្លាច់ហ្នឹងរៀងស្ទាយតែដល់ពេលរៀងញ័រហ្នឹងរៀងភ័យតិចតិចដែរទុកបរំតែចង់បានមិញប្រាប់បងថាអត់ភ័យទេអុយបងបានបបភ្លេងមកអញ្ចឹងហើយខ្ញុំធ្វើមិនអូខេបងអាចនិយាយថាបើវិភាគលើសលេងរបស់ប្អូនសំឡេងខាងលើអត់ជាបញ្ហាចាបងមានការឆ្វាចឡើងទៅដូចអត់មានឧបសគ្គទេប៉ុន្តែពាក្យពេចច្រៀងបងស្ដាប់ទៅដូចជាក្លាច់ច្រើនហើយញ័រហើយកន្លែងខ្លះទៅក៏អួលកន្លែងខ្លះទៅក៏ដូចមានអារម្មណ៍ថាដូចខំខំស្គៀមអត់ស្រឡះប្រហែលជាទម្លាប់របស់យើងតែបើសិនជាប្អូនកែអាទម្លាប់ជាងខំស្គៀមនឹងចោលបន្តិចខំហើយគៀបគៀបបន្តិចចាចាស្ដាប់ឲ្យរៀងស្រឡះជាងនឹងបើកឲ្យស្រឡះចេញពីខ្លួនដូចជាពេលដែលអូនស្រែកឡើងលើអញ្ចឹងសំឡេងអូនល្អចាបងប៉ុន្តែដល់ពេលយើងខំអញ្ចឹងទៅវាបាត់សភ័នភាពសំឡេងរបស់យើងច្រើនហ្មងចារួមទាំងការភ័យទៀតធ្វើឲ្យការជ្រៀងនឹងដូចថាសំឡេងនឹងដូចជាអត់មានស្ពណ៌សម្បល់អីមួយដែលចំណាប់អារម្មណ៍នៅក្នុងអារម្មណ៍របស់អ្នកស្ដាប់អរគុណអូនចាបងអរគុណលីនចាបងថ្ងៃនេះការរៀបចំខ្លួនស័ក្តិសមជាអ្នកជំនាញចាបងអរគុណចាបងការតាំងចិត្តខ្ពស់ភាពក្លាហានក៏មានក៏មិនតែដល់ឡាយសម្រាប់ថ្ងៃនេះចំពោះបងលីនធ្វើអត់សូវបានល្អចាបងក៏ប៉ុន្តែយើងមានដើមទុនសម្លេងមួយល្អពីធម្មជាតិមកហើយចុះសង្ឃឹមថាលីននឹងធ្វើបានល្អជាងនេះនៅពេលនៅថ្ងៃខាងមុខទៀត
បងមានតែពាក្យជូនពរសម្រាប់ប្អូនអរគុណលីនចាបងអរគុណចាបងអឺលីនអាយុទៅតែ19ឆ្នាំចាបងប៉ុន្តែឃើញថាព្យាយាមស្វែងយល់ទៅលើការប្រើប្រាស់បច្ចេកទេសច្រៀងណាគឺថាព្រោះមានសម្លេងខ្ពស់ហើយខ្លាំងទៀតចាមានធម៌ពលល្អចាបងអរគុណចាបងហើយបងសង្កេតឃើញថាតាមពិតគឺអូនច្រៀងចម្រៀងមួយបទនេះគឺអូនព្យាយាមណាស់ព្យាយាមស្វែងយល់ថាធ្វើយ៉ាងម៉េចឲ្យមានភាពល្អប្រសើរប៉ុន្តែការស្វែងយល់របស់ប្អូនវារៀងខុសគោលដៅបន្តិចបាទនេះថាប្អូនប្រើខុសបច្ចេកទេសទៅលើការប្រើក្អមមាត់នៃការច្រៀងហ្នឹងគឺមានរៀងគៀបហ្នឹងគឺគៀបច្រើនកន្លែងគៀបច្រើនពេកតាមពិតលក្ខណៈនៃការគៀបយើងអាចគៀបនៅមានតែស្ទើរទៅថាចំណុចណាមួយដែលវាជាឧបសគ្គឯងចាចាចាដែលចាំបាច់បំផុតចាំយើងអាចប្រើតែដល់ពេលប្អូនប្រើច្រើនកន្លែងពេកទៅស្ដាប់ទៅវាលែងទៅជាកន្លែងដែលយើងដូចថាអត់អាចបន្ធូរអារម្មណ៍ណាមកឲ្យចម្រៀងហ្នឹងទៅជាសុភមង្គលល្អចាចាអរគុណច្រើនបងចាអរគុណបងបានស្ដាប់នៅពាក្យ comment សម្រាប់បងទាំងអស់គ្នាហើយអញ្ចឹងប្អូនអាចនឹងទទួលបានអ្វីដែលប្អូនគិតថាខ្លួនឯងខ្វះខាតនឹងប្អូនទទួលយកទៅនោះក៏យើងបានល្អច្រើនសម្រាប់យើងព្រោះអូននៅឆ្លាញ់នៅអាជីពមួយហ្នឹងអញ្ចឹងប្អូនងាយស្រួលនឹងស្ដាប់បានថាកន្លែងណាដែលប្អូនអាចកែតម្រូវបានចាបងអរគុណអូនមែនទែនដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងហើយក៏បានស្ដាប់នៅខមមិនល្អល្អសម្រាប់បងបងដែលផ្ដល់ឲ្យប្អូនអរគុណច្រើនលីនអរគុណលីនអញ្ចឹងលទ្ធផលថ្ងៃនេះទោះជាលទ្ធផលមិនក៏ដោយក៏យើងចំណេញបានបတ်ពិសោធន៍ទៅណាចាបងហើយម្សិលមិញយើងសប្បាយចិត្តត្រៃអរជាមួយនឹងប្អូនស្រីបងជឿថាប្អូនប្រកាសជាសប្បាយចិត្តហើយនៅពេលដែលប្អូនទទួលជ័យជំនះនៅក្នុងការប្រឡងហើយចង់ឲ្យខ្លួនឯងបានជ័យជំនះទៀតប៉ុន្តែយ៉ាងណាមិញវាជាក់ស្ដែងទៅលើសមត្ថភាពរបស់យើងណោះចាបងអូខេចាបងអរគុណច្រើនអញ្ចឹងសម្រាប់ថ្ងៃនេះលីនមានចំណុចប្រសើរសម្រាប់បងនៅអរគុណអូនចាបងអរគុណចាបងសម្រាប់បងនៅចាបងបងពេញចិត្តនឹងការព្យាយាមផងលីនសម្រាប់បង Yes ចាអរគុណបងសម្រាប់បង No ចាបងអរគុណអូនអរគុណលីនបាទអរគុណអរគុណលីនបាទអូនគាត់នៅមានឱកាសជាច្រើនទៀតព្រោះតែថាឃើញគាត់ព្យាយាមស្វែងយល់អលីណាអីនោះចាប់ទុកបាត់វិសោធចាប់ទុកជាបាត់វិសោធគឺប៉ុន្តែយើងនឹងតស៊ូបន្តទៀតណាហើយអ្វីដែលគណៈកម្មការគាត់បានជម្រាបជូនយើងអាចនឹងយកទៅដើម្បីកែខៃពួកយើងហិតតែល្អថែមទៀតអូខេអញ្ចឹងអរគុណច្រើនណាលីណាអរគុណបាទអរគុណច្រើនបាទ Cambodian Idol រដូវកាលទី3វគ្គ Judge Audition